វល់ទៅអតីតកាលស្រស់ស្អាតចំណាយតិចគាំទ្រផលិតផលខ្មែរពិធីមង្គលការបុរាណមួយនេះកំពុងទទួលបានចំណាប់អារម្មណ៍មហាជនពិធីមង្គលការមួយដែលរៀបចំឡើងតាមរបៀបប្រពៃណីបុរាណខ្មែរបានក្លាយជាប្រធានបទក្តៅលើបណ្ដាញសង្គមគណៈមហាជនជាច្រើនបានសរសើរថាជាគំរូល្អក្នុងការថែរក្សាវប្បធម៌ជាតិនិងគាំទ្រផលិតផលក្នុងស្រុកពិធីដ៏មានអត្ថន័យនេះជាពិធីមង្គលការរបៀបបុរាណខ្មែរអាពាហ៍ពិពាហ៍កូនប្រុសឯកឧត្តមសុកចិន្តាសភានិងលោកជំទាវតុនឯកសូហ្វីជាគូនឹងកូនស្រីលោកអង្ញាសៅសេងហៈនិងលោកជំទាវរស់តារាដែលរៀបចំនៅព្រីមៀមសិនសុខអ្វីដែលធ្វើឲ្យពិធីនេះកាន់តែទាក់ទាញចំណាប់អារម្មណ៍ខ្លាំងគឺការតុបតែងយកលំនាំតាមបែបបុរាណយកលំនាំតាមជំនាន់មុនប្រើប្រាស់សម្ភារៈធម្មជាតិផ្កាស្រស់ផ្លែឈើក្នុងស្រុកនិងគ្រឿងតុបតែងផលិតផលដោយសិប្បកម្មខ្មែរម្ហូបអាហារខ្មែរអំណោយភ្ញៀវក៏ផ្ដោតលើផលិតផលក្នុងស្រុកបង្ហាញពីការគាំទ្រសេដ្ឋកិច្ចជាតិនិងកាត់បន្ថយការចំណាយមិនចាំបាច់ប្រជាពលរដ្ឋជាច្រើនបានលើកឡើងថាឃើញពិធីនេះហើយពិតជារំភើបប្រសិនបើមានកម្មវិធីការដែរនឹងធ្វើបែបនេះរំលឹកទៅកាន់អតីតកាលហើយក៏គាំទ្រផលិតផលក្នុងស្រុកចំណាយក៏មិនច្រើនសំខាន់ធ្វើតាមលទ្ធភាពឲ្យតែបានធ្វើលំនាំបែបបុរាណបែបនេះគឺល្អបំផុតការវិលត្រឡប់មកអត្តសញ្ញាណជាតិដើមវិញមិនត្រឹមតែសន្សំសំចៃប៉ុណ្ណោះទេប៉ុន្តែថែមទាំងលើកស្ទួយតម្លៃវប្បធម៌ជាតិឲ្យកាន់តែរឹងមាំក្នុងសង្គមសម័យថ្មីមហាជនជាច្រើនបានសម្ដែងអារម្មណ៍កោតសរសើរចំពោះគ្រួសារទាំងពីរដែលជ្រើសរើសរៀបចំពិធីយ៉ាងមានអត្ថន័យនិងថ្លៃថ្នូរជាគំរូល្អសម្រាប់យុវជនជំនាន់ក្រោយការរក្សាប្រពៃណីខ្មែរបែបនេះត្រូវបានគេមើលឃើញថាគឺជាការរួមចំណែកដ៏សំខាន់ក្នុងការពង្រឹងអត្តសញ្ញាណជាតិខ្មែរនិងជំរុញការប្រើប្រាស់ផលិតផលខ្មែរក្នុងបរិបទដែលសង្គមកំពុងផ្លាស់ប្ដូរយ៉ាងជឿនលឿនពិធីមង្គលការបុរាណបែបនេះបានបញ្ជាក់ថាភាពស្រស់ស្អាតនិងភាពថ្លៃថ្នូរមិនចាំបាច់ត្រូវចំណាយខ្ពស់នោះទេប៉ុន្តែស្ថិតនៅលើការយល់ដឹងការគោរពនិងការថែរក្សាគុណតម្លៃដើមរបស់ជាតិខ្មែរ